អាដាមសំរងស៊ីដោយអាដាមបានជ្រាបហើយលោកសៀមភ្លុកនឹងត្រូវបានគេចោទប្រកាន់ថាប្រកាសគណៈបកបេដងជាតិនេះគឺមានលោកសំរងស៊ីនៅពីក្រោយទីបំផុតទៅក៏គេចោទថាការដែលដាក់ពាក្យនឹងមានការក្លែងឯកសារអីជាដើមហើយក៏ចាប់លោកដាក់ពន្ធនាគារព្រៃសរតាំងពីពីថ្ងៃមុននឹងទៅតើលោកមានប្រតិកម្មបែបណាដែលជាពិសេសបន្ទាប់ពីលោកជួងជុងងីថាអយុធធម៌ណាសូមឲ្យដោះលែងកូនក្តីលោកឡើងវិញនេះបាទ រឿងនេះជាការគម្រាមកំហែងក្នុងបរិបទយើងឈានទៅរកការបោះឆ្នោតឃុំសង្កាត់ខេត្តមិថុនាខាងមុខនេះនៅសល់តែជាងមួយខែទៀតហើយឈានទៅរកការបោះឆ្នោតថ្នាក់ជាតិឆ្នាំក្រោយអញ្ចឹងហើយបានរដ្ឋអំណាចរបស់លោកហ៊ុនសែនសប្តាហ៍នេះពួកគាត់ភ័យខ្លាចព្រួយបារម្ភពីកម្លាំងប្រជាធិបតេយ្យដែលរៀបចំបានល្អនៅប្រទេសកម្ពុជា គាត់អត់មានមជ្ឈបាយទប់ស្កាត់ទឹកចិត្តប្រជារាស្ត្រខ្មែរដែលនៅតែទៀមទាហើយទៀមទាកាន់តែខ្លាំងឡើងឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញតាមបែបបទប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតនោះឃើញថាសន្ទុះប្រជារាស្ត្រខ្មែរដែលទៀមទាឲ្យមានការផ្លាស់ប្ដូរនោះគឺសន្ទុះនោះគឺកាន់តែខ្លាំងឡើងហើយមិនមានគំនិតអី ក្រៅពីទៅបំផិតបំភៃប្រជារាស្ត្របំផិតបំភៃតាមរយៈការចាប់ខ្លួនអ្នកណាដែលចេញមុខអ្នកណាដែលហ៊ានផ្ដួចផ្ដើមគំនិតអ្នកណាដែលមានប្រជាប្រិយភាពមានឥទ្ធិពលមានសក្តានុពលគេចាប់ខ្លួនដើម្បីបំភៃអ្នកដទៃទៀតតែខ្ញុំជឿថាអត់ប្រយោជន៍ទេពីព្រោះគេមិនអាចទៅសម្លាប់ព្រលឹងខ្មែរបានទេ អាចរំលាយគណៈបកណាលើក្រដាស់ប៉ុន្តែមិនអាចរំលាយព្រលឹងខ្មែរបានទេហើយខ្ញុំជឿជាក់ថាប្រជារាស្ត្រខ្មែរគឺនឹងរួមកម្លាំងគ្នាគ្រប់គ្រងកម្លាំងនយោបាយណានៅប្រទេសកម្ពុជាដែលស្មោះត្រង់ជាមួយប្រជារាស្ត្រពិតប្រាកដមើលប្រវត្តិមើលចំហមើលអតីតកាលមើលលក្ខណៈបុគ្គល ដែលដឹកនាំកម្លាំងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមើលតែមួយភ្លែតមួយរំពេចយល់ច្បាស់ថាកម្លាំងណាជាកម្លាំងស្មោះត្រង់ជាមួយប្រជារាស្ត្រដែលជាក្តីសង្ឃឹមតែមួយសម្រាប់ប្រជារាស្ត្រខ្មែរនឹងឯការពិតដែលយើងត្រូវយល់ដឹងទាំងអស់គ្នាហើយមួយទៀតដែលរបបលោកហ៊ុនសែនមានការភ័យខ្លាចស្លន់ស្លោគឺឃើញតែខ្ញុំឮសំឡេងខ្ញុំឃើញរូបខ្ញុំឃើញស្រមោលខ្ញុំហ្នឹងគឺស្អីក៏សោករាំងស៊ីសោករាំងស៊ីនៅពីក្រោយទ
chăm bách miên xong rèn si thua ở vây, xong rèn si nơi chai, xong rèn si mình để dây đây, xong rèn si ớt thua xa cao bà ấy, có khơi ta xong rèn si, cháu ta xong rèn si, ní chì ca mơ nghe bà chì rìa khmai, tha bà chì rìa khmai, rùm pân tay bộ cô mà nẹ đôi chì xong rèn si, bà ớt xong rèn si tế bà chì rìa khmai thua ấy ớt bàn thì, ní dây chẳng cứ mơ nghe bà chì rìa khmai hô hạt, bà chì rìa khmai rộp liên nẹ, miền du biển chân rộp liên nẹt miền ba nhà văn miền nẹt sang hà chiết miền nẹt chư chắc để cái chết cất pi anh á cất nơi bờ tây campuchia để cái trăng ao con khmer miền anh á cất phu tra từ một cái chết cất cái chết chưa rước nẹt đặc nom cái chưa rước cầm lăng nội bài na đại ca pia phật bảo giáo chiết bất bạc cọt đôi chân khi ông sống prap từ độ khôn san vĩnh nó cầm thưa ba nẹt sầu trắng cầm từ thưa tục bộc mà đinh từ cầm điêm cầm hai đã bay bồng phật bồng phây bị chia liệt mai chỉ tu tới hai cầm khơi tại xong ràng si khơi tại sầm mau xong ràng si nó đây mình luộc ấy cả xong ràng si cứ thà bị khu hai thưa ở khi ông ở sầm nơi vì ở sầm nơi men vì pruong ấy cả khi ông ấy cả khi ông vì mình men anh chẳng toàn sao bạn ấy có lúc xong rèn xì, ấy có lúc xong rèn xì, nên có tẹt tương từ nâng cái nắp bắp lưng tiên đây Adam xong rèn xì, hay Adam nâng cả hạ đôi chỉ mình nhảy nhót nâng bằng hai luôn thành nơi bị cào đại tế đắng bị ruồi khơi Adam đốt lưng tiên phong khơi Adam miền bắc xa tháp bờ sen chỉ cào bao chân nào nâng bờ lưng tiên nâng miền sầm nang ban chân nào để chỉ đam lúc xong rèn xì nâng cả lập từ vĩnh hạ đôi chỉ lúc xong rèn xì bằng hai thành miền tầm nẹt tầm nô chỉ mùi cái nắp bắp lưng tiên nâng đáy rồi giang na Adam mà chỉ cô chấm hở chia sức ở bậc nhóm, nhóm không chất ở bậc nhóm, thiêm ai sờ lăng, thiêm ai quan trở, nét bị chết tập tài, rứa cầm lăng bị chết tập tài, nơi bị tê cầm bị chia. Tại hà nhóm nơi bị cởi nắng cứ việc miên ở vây chỉ cà bết toàn là sao? Nhóm mình ban nay nhóm nhóm mình ban bận chia ra từ ắt tiết, nhóm mình ban đo chỉ ăn đủ sắc chia cầm nứt chia mặt chiu bay dễ về ắt toàn là sao? Vì bố, mình nè sẽ là chiếc tròn nạ nơi bởi tế Campuchia. Khi ông bán Skoal, Skoal men, nè sẽ là chiếc
ពេលនោះកាលម្ភៃបួនឆ្នាំមុនខ្ញុំចាំម្ភៃបួនឆ្នាំមុនឆ្នាំ1948ខ្ញុំបានបង្កើតគណៈបកសំរងស៊ីហើយខ្ញុំមានសហការីអ្នកធ្វើការជាមួយខ្ញុំក្មេងៗជាច្រើនកាលពី24ឆ្នាំមុនតែឥឡូវ24ឆ្នាំក្រោយខ្ញុំចាស់ហើយខ្ញុំមិនចាំបាច់ធ្វើអីទៀតក៏បានដែរពីព្រោះអ្នកដែលធ្លាប់បានធ្វើការជាមួយខ្ញុំមក ខ្ញុំ ចាត់ទុកថាជាសហការីជាយុវជនប៉ុន្តែគេបានទទួលបទពិសោធន៍ពីខ្ញុំជាមួយខ្ញុំឥឡូវនេះគេធំធំអស់ហើយគេដឹងក្តីចាត់ទុកថាជាកូនសិស្សខ្ញុំចុះតែកូនសិស្សនោះឥឡូវប្រកែស្មៅទៅគ្រូទៅហើយអត់ចាំបាច់ត្រូវការគ្រូអីទៀតទេអញ្ចឹងហើយបានទោះជាខ្ញុំមិនធ្វើអីហើយខ្ញុំអត់ធ្វើអីមែនសិស្សខ្ញុំអ្នកដែលធ្លាប់តស៊ូជាមួយខ្ញុំបានរៀនសូត្រពីខ្ញុំខ្លះនោះ ឥឡូវនេះគេមានបទពិសោធន៍គេមានសមត្ថភាពគេចេះដឹកនាំកម្លាំងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឃើញថាលោកហ៊ុនសែនគាត់អន់ណាស់គាត់ឃើញតែសំរងស៊ីស្អីក៏សំរងស៊ីគាត់មិនងាយប្រជារាស្ត្រខ្មែរមែនតើនឹងគឺគាត់មិនឲ្យតម្លៃទៅប្រជារាស្ត្រខ្មែរដោយសារគាត់ដឹងថាគាត់ទុកកម្លាំងប្រជារាស្ត្រខ្មែរអត់ជាប់ទេទុកអត់ឈ្នះទេអញ្ចឹងហើយបានគាត់ត្រូវតែរកលេសមួយ ត្រូវតែរកលេសដើម្បីធ្វើទុកបុកម្នេញកម្លាំងប្រជាធិបតេយ្យណាដែលលេចធ្លោដែលប្រជារាស្ត្រទុកចិត្តដែលប្រជារាស្ត្រកំពុងតែគ្រប់គ្រងគ្រប់គ្រងចង់រករឿងកម្លាំងប្រជាធិបតេយ្យនឹងហើយលាបពណ៌ថាកម្លាំងប្រជាធិបតេយ្យនឹងគឺចេញមកពីសំរងស៊ីចេញពីសំរងស៊ីមកភ័យ4ឆ្នាំមុនគំនិតសំរងស៊ីឧត្តមគតិសំរងស៊ីខ្ញុំបានសាបព្រោះមែនគំនិតស្នេហាជាតិគំនិតយុត្តិធម៌ គំនិតប្រឆាំងអំពើពុករលួយគំនិតធ្វើឲ្យស្រុកយើងមានតម្លាភាពមានរបៀបដឹកនាំល្អមានអភិបាលកិច្ចល្អដើម្បីឲ្យសង្គមយើងរីកចម្រើនដោយអរិយប្រទេសក្នុងពិភពលោកគំនិតនឹងខ្ញុំបានសាបព្រោះប៉ុន្តែគំនិតនឹងឥឡូវនឹងគឺគេបានទទួលយកគំនិតខ្ញុំនឹងគឺច្រើនមជ្ឈដ្ឋានទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុស គេយកគំនិតនឹងគេយកទៅធ្វើជាគំនិតរបស់គេហើយគេតស៊ូដើម្បីគំនិតនឹងបុគ្គលគង់តែស្លាប់ទេថ្ងៃណាមួយយើងអស់ជីវិតប៉ុន្តែគំនិតគឺនៅរស់រស់រវើកជានិច្ចអញ្ចឹងហើយបានបុគ្គលណាថ្នាក់ដឹកនាំណាគង់តែស្លាប់ថ្ងៃណាមួយទេតែយើងត្រូវធ្វើយ៉ាងដូចម្តេចឲ្យជាតិយើងនៅរស់កុំឲ្យជាតិយើងស្លាប់ទោះជាបុគ្គលសាបសូន្យជៀសមិនផុត តែសូមឲ្យជាតិយើងនៅរស់មិនធំតែរស់ហើយឲ្យជាតិយើងរុងរឿងអញ្ចឹងបានខ្ញុំតែងតែពាក្យស្លោកលើកឡើងថាជ័យយោកម្ពុជាអមតៈកម្ពុជាអមតៈគឺអមតៈអត់ងាយសាបសូន្យទេអញ្ចឹងកុំភ្ជាប់គំនិតស្នេហាជាតិកុំភ្ជាប់មាតុភូមិរបស់យើងទៅជាមួយបុគ្គលណាគិតអញ្ចឹងខុសហើយបាទ បាទការបោះឆ្នោតឃុំសង្កាត់នេះហើយនឹងការបោះឆ្នោតបន្ទាប់ពីនឹងការបោះឆ្នោតសកលនេះតើអាដាមសំរិទ្ធីនឹងមានយុទ្ធនាការមករៀបដៃស្អាតឬមួយក៏ដេកផ្ទះឈ្នះឯងនឹងទេឬមួយក៏មានជំហរបែបណាអាដាមអាស្រ័យលើកាលៈទេសៈអាស្រ័យលើស្ថានភាពពិតប្រាកដនៅលើឆាកនយោបាយប្រទេសកម្ពុជាអាស្រ័យលើជម្រើសដែលប្រជារាស្ត្រខ្មែរមានឬមិនមាន កាលពីឆ្នាំ2017ហើយគេរៀបចំការបោះឆ្នោតគេរំលាយឆ្នាំ2017កណបក្សសង្គ្រោះជាតិហើយគេរៀបចំការបោះឆ្នោតឆ្នាំ2018ពេលនោះវាអត់មានជម្រើសអត់មានគណៈបកមួយដ៏ខ្លាំងដែលស្មោះត្រង់ជាមួយប្រជារាស្ត្រខ្មែរពិតប្រាកដដែលយើងស្រឡាញ់គោរពយើងអាចស្រឡាញ់គោរពទាំងអស់គ្នាវាអត់មានអញ្ចឹងហើយទៅបោះឆ្នោតធ្វើអីអត់មានជម្រើសបើមានជម្រើសតែមួយ អានឹងអត់មានន័យទេត្រូវយើងអាចជ្រើសរើសឲ្យមានលទ្ធភាពពីរនឹងបានមានសេរីភាពសេរីភាពតើតែមានជម្រើសយ៉ាងតិចណាស់ពីរតែបើអត់មានជម្រើសគឺត្រូវយកតែមួយនឹងសុកចិត្តកុំបោះឆ្នោតកុំបោះឆ្នោតកុំតែលេងសើចតែឥឡូវសុំមើលទៅសុំពិនិត្យមើលកាលៈទេសៈទៅខ្ញុំមិនចាំបាច់លំអិតខ្ញុំមិនចាំបាច់ចេញឈ្មោះគណៈបកណាយទេតើការបោះឆ្នោតខាងមុខនេះតើមានជម្រើសទេ តើគណៈបកលោកហ៊ុនសែនគាត់មានការភ័យខ្លាចស្លន់ស្លោចំពោះគណៈបកណាមួយទេអញ្ចឹងយើងគិតតាមនឹងទៅយើងបោះឆ្នោតតាមនឹងទៅវាខុសគ្នាកាលពី2018អត់មានគណៈបកសង្គ្រោះជាតិមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់អញ្ចឹងយើងទៅបោះឆ្នោតធ្វើអីដល់បោះឆ្នោតទោះជាលទ្ធផលយ៉ាងម៉េចវាអត់មានគូប្រជែង
ban cân nặng bạc chia chôn cao chia được bao độ hôn sáng được tour ban mười rồi phía rồi nấy tại chnam pi pon và pay pi chnam pi pon và pay bay ní triệp thiệp tử bởi miên chấm rước na đại dương chưa chạy hà miên triệp ai chnè cân nặng bạc căn ẩm nai tập thấy dương trời từ kịch cu tạm đằng bạc.